ទី3ប្រធានបတ်សម្រាប់គូទី3គឺមនុស្សដែលមានចំណេះជំនាញហើយនិងបတ်ពិសោធន៍ច្រើនទើបអាចក្លាយជាអ្នកបន្តវេនល្អតើពិតដែរឬទេថាមនុស្សដែលមានចំណេះជំនាញហើយនិងបတ်ពិសោធន៍ច្រើនទើបអាចក្លាយជាអ្នកបន្តវេនល្អតើអង្គគណៈអធិបតីនៃអង្គពិធីទាំងមូលនឹងជឿដែរឬក៏អត់ចាដើម្បីឆ្លើយនឹងសំណួរនេះសូមអញ្ជើញបេក្ខជនគូទី3ចាដែលមានលោកកែមសម្បត្តិលោកនៅខាងគ្រប់គ្រងចំណែកឯលោកកៅឡង់ឌីលោកនៅខាងបដិសេធសូមបេក្ខជននឹងគណៈកម្មការវិតម្លៃព្រមសូមបេក្ខជនខាងគ្រប់គ្រងចាលោកមានពេល3នាទីនៅក្នុងវគ្គនេះដើម្បីបញ្ជូនសារគ្រប់គ្រងនៅប្រធានបတ်របស់ខ្លួនសូមអញ្ជើញខាងលោកកែមសម្បត្តិចាសូមអរគុណខ្ញុំបកកណ្ដាលខ្ញុំបាទសូមអនុញ្ញាតចាប់ផ្ដើមចូលទៅសាច់រឿងតែម្ដងហើយជាដំបូងខ្ញុំសូមអធិស្ឋានទុកជាមុនចំពោះលោកកៅឡង់ឌីកុំអាងខ្លួននៅប្រឆាំងនៅបដិសេធកុំចេះតែហ៊ានហើយកុំចេះតែវាយទៅតឹងទឹះកុំចេះតែបដិសេធទៅតឹងទឹះទៅមើលទៅលើកត្តាធម្មជាតិកត្តាសច្ចានុមត្តគោលការណ៍ហើយជាពិសេសគឺផ្លូវច្បាប់ខ្ញុំគ្រប់គ្រងទាំងស្រុង100% ទៅលើប្រធានបទនេះពិតជាត្រឹមត្រូវមនុស្សដែលមានចំណេះដឹងមានជំនាញនិងបទពិសោធន៍ច្រើនទើបអាចក្លាយជាអ្នកបន្តវេនបានល្អត្រឹមត្រូវណាសូមអនុញ្ញាតជម្រាបសួរឯកឧត្តមលោកជំទាវអស់លោកលោកស្រីក្នុងបន្ទប់នេះតើមានណាម្នាក់ដែលអត់បញ្ជូនកូនទៅសាលារៀនហើយបើទាំងអស់គ្នាបានបំពេញកាតព្វកិច្ចនេះសូមទះដៃអបអរសាទរខ្លួនឯងមួយបាទហ្នឹងហើយគឺក្នុងបំណងអីគឺដើម្បីចំណេះដឹងដើម្បីផ្លាស់ប្ដូរជំនាញដើម្បីសិក្សាយកជំនាញឯកទេសហើយនឹងផ្លាស់ប្ដូរបទពិសោធន៍សម្រាប់ដល់អ្នកបន្តវេនខ្ញុំនៅតែរំលឹកដដែលថាខ្ញុំនៅតែយកទិសដីនឹងមកដដែលថាទុកសោករបស់អ្នកដើរតាមគឺជាទុកសោកឬក៏ជាក្តីជាទុកវេទនារបស់អ្នកបន្តវេនល្អហើយនឹងអ្នកដឹកនាំល្អអញ្ចឹងហើយបានជាក្នុងពិភពលោកជាពិសេសនៅក្នុងគ្រប់ប្រទេសទាំងអស់រួមទាំងកម្ពុជាយើងរួមទាំងកម្មវិធីថ្ងៃនេះដែរបានជាគេបង្កើតសាលាចំណេះដឹងទូទៅសាលាជំនាញឯកទេសកម្មវិធីផ្លាស់ប្ដូរបទពិសោធន៍គ្នាគឺដើម្បីផ្លាស់ប្ដូរព័ត៌មានផ្លាស់ប្ដូរចំណេះដឹងចំណេះធ្វើរវាងគ្នានឹងគ្នាគឺក្នុងគោលបំណងដើម្បីធ្វើម៉េចឲ្យមនុស្សដែលជាអ្នកបន្តវេននឹងត្រៀមលក្ខណៈឲ្យរួចរាល់មានចំណេះដឹងទូលំទូលាយមានទស្សនៈមានជំនាញច្បាស់លាស់ហើយនឹងមានបទពិសោធន៍ច្រើនជាពិសេសនៅក្នុងដំណាក់កាលដែលគិតជាតំបន់ចូលនៅក្នុងសមាគមអាស៊ានយើងចូលនៅក្នុងអង្គការ WTO អង្គការពាណិជ្ជកម្មពិភពលោករួមទាំងតំណែងនៅក្នុងសហគមន៍អឺរ៉ុបថានទៀតផងអញ្ចឹងចំណេះដឹងជំនាញហើយនឹងបទពិសោធន៍គឺជាការចាំបាច់ដែលមិនអាចខានបានហើយតែចំណុចទាំងអស់នេះហើយដែលធ្វើឲ្យអ្នកបន្តវេនល្អហ្នឹងបំពេញកាតព្វកិច្ចរបស់ខ្លួនបានល្អប្រសើរយើងមើលអ្នកដែលជិះឡាននៅក្នុងឡានគឺគាត់ត្រូវពឹងផ្អែកផ្ញើជោគវាសនាផ្ញើសវត្ថិភាពរបស់គាត់ទៅលើអ្នកបើកឡានគឺអ្នកបើកឡានដែលមានចំណេះដឹងផ្នែកចរាចរណ៍អ្នកបើកឡានដែលមានជំនាញឯកទេសក្នុងការគ្រប់គ្រងរថយន្តការពិនិត្យមើលរថយន្តហើយនិងបទពិសោធន៍ជាច្រើនឆ្នាំក្នុងការបើកបររថយន្តដូច្នោះហើយអ្នកដែលជិះក្នុងឡានមានសវត្ថិភាពហើយនឹងផ្ញើវាសនាទៅលើអ្នកបើកឡានហើយជឿជាក់100% គាត់អាចធ្វើកិច្ចការអ្វីផ្សេងទៀតក្រៅតែពីជិះឡានពីព្រោះគាត់ជឿជាក់គាត់ទុកចិត្តលើអ្នកដែលបន្តវាល្អអ្នកបើកបរល្អចាសូមបេក្ខជនខាងបដិសេធចាសូមផ្ញើសារបដិសេធប្រធានបទរបស់ខ្លួនមានរយៈពេល3នាទីបាទជាបឋមសូមជំរាបសួរគណៈគ្រប់គ្រងម្ដងទៀតហើយក៏ដូចជាទស្សនិកជនទាំងអស់ដែលមានវត្តមានទីនេះបាទសូមអរគុណបងសម្បត្តិដែលបានក្រើនរំលឹកខ្ញុំសង្ឃឹមថាការបដិសេធរបស់ខ្ញុំទាំងឡាយគឺខ្ញុំនឹងពឹងផ្អែកទៅលើកត្តាស្រាវជ្រាវពីព្រោះអីធម្មជាតិទាំងឡាយធ្វើឲ្យមនុស្សយើងអាចដឹងបានតតែយើងធ្វើការស្រាវជ្រាវទៅលើធម្មជាតិអញ្ចឹងយើងស្រាវជ្រាវទៅមកយើងដឹងថាធម្មជាតិយ៉ាងម៉េចអញ្ចឹងការបកស្រាយបកបដិសេធទាំងឡាយរបស់ខ្ញុំនេះខ្ញុំនឹងពឹងផ្អែកទាំងស្រុងទៅលើការកត្តាស្រាវជ្រាវទាំងឡាយខ្ញុំសូមបដិសេធទាំងស្រុងទៅលើប្រធានបទដែលបានលើកថាមនុស្សដែលមានចំណេះជំនាញនិងបទពិសោធន៍ច្រើនបាទច្រើនទើបអាចក្លាយជាអ្នកបន្តវេនល្អបាទអញ្ចឹងខ្ញុំចង់បញ្ជាក់ផងដែរថាបើសិនជាយើងមើលប្រធានបទនេះមួយផ្លែតគេហៅ logically បើនិយាយអំពី logic វិញវាអាចត្រូវតែបើ practically គឺអត់ត្រូវ logically correct but in practically incorrect ពីព្រោះអីក្នុងនាមជាអ្នកដឹកនាំយើងមិនអាចមានតែចំណេះដឹងជំនាញជាមួយបទពិសោធន៍ប៉ុណ្ណឹងអាចធ្វើបានទេយើងខ្វះអ្វីដែលយើងហៅថា soft skills
ឲ្យបើសិនតាម research របស់ Harvard University ដែលគាត់បានធ្វើគឺ 85% នៃមនុស្សយើងជោគជ័យគឺអាស្រ័យទៅលើ soft skill 15% គឺអាស្រ័យទៅលើ hard skill ដែលក្នុងអ្វីដែលបងមានប្រសាសន៍3ចំណុចបងនឹងគឺចូលក្នុង hard skill ទាំងអស់បាទអញ្ចឹងបានន័យថាបងអាចជោគជ័យបានតែ 15% ទេបងនៅខ្វះ 85% ទៀតដែលជាកត្តាចាំបាច់មែនទែន 85% គឺជាអ្វី soft skill គឺជាអ្វីគឺជាជំនាញក្នុងការប្រស័យតាក់ទងគឺជាភាពបត់បែនបងសមត្ថបានលើកច្រើនមែនទែនជំនាញប្រស័យតាក់ទងបាទអញ្ចឹងខ្ញុំអត់បាច់លើកបន្ថែមទេអញ្ចឹងតាក់ទងជាមួយនឹងចំណុចនេះគឺបានន័យថាវាត្រូវការកត្តារួមសំច្រើនប្រធានបទនេះមិនខុសទាំងស្រុងទេប៉ុន្តែគឺខ្វះធៀបសំច្រើនច្រើនមែនទែនច្រើនរហូតដល់ថ្នាក់មិនអាចធ្វើទៅជាអ្នកបន្តវេនបានបាទពីព្រោះអីអ្នកបន្តវេនម្នាក់ៗគឺមិនមែនធម្មតាបាទមិនមែនគ្រាន់តែមកបន្តដើម្បីបន្តមួយទៀតផងដែរដើម្បីជោគជ័យជាអ្នកដឹកនាំគឺមិនត្រឹមតែត្រូវការ soft skill មួយ hard skill ទេគឺគាត់ត្រូវការអ្វីដែលយើងហៅថា ABC ស្រួលចាំ A គឺ ability បាទបើស្អីយើងមានតែ ability ប៉ុន្តែយើងខ្វះ B behavior យើងខ្វះ C characteristics ស្រួលថាតើយើងអាចទៅជាអ្នកដឹកនាំមួយល្អទេយើងចេះគ្រប់មុខទាំងអស់ប៉ុន្តែកម្រិតយ៉ាយើងគឺអាចទទួលយកបានទេអត់មានកងក្រុមណាមួយទទួលគ្រប់ស្រឡាញ់យើងទាំងអស់អញ្ចឹងខ្ញុំជឿថានេះជាចំណុចខ្វះខាតខ្លាំងមែនទែនហើយមួយទៀតផងដែរដូចជាលោក John Wooden គាត់បានលើកឡើងអញ្ចឹងគាត់ថា ability bring you to the top but it take the character to keep you there បើមានសមត្ថភាពអាចធ្វើឲ្យយើងឡើងទៅលើប៉ុន្តែបើគ្មានបើសិនជាយើងអត់មានកម្រិតល្អទេយើងនឹងចង់មកវិញបាទអូខេមួយទៀតផងដែរធ្វើជាមេដឹកនាំត្រូវការឲ្យគេគោរពបើសិនជាយើងជាមេដឹកនាំអត់បានគេគោរពទេគឺមិនអាចធ្វើជាមេដឹកនាំបានទេហើយដើម្បីគេគោរពត្រូវការធៀបសំ3ទី1គឺយើងត្រូវមានអំណាចដែលយើងហៅថាអំណាចទូនីតិបើយើងមានទូនីតិគេឲ្យគោរពយើងជាងការទី2យើងត្រូវមានអំណាច qualification សមត្ថភាពអ្វីដែលបងមានផ្សាយទាំងអស់គឺក្នុង qualification ទី3ដែលជាកត្តាសំខាន់ជាងគេនោះគឺអំណាច personality អំណាចអកប្បកិរិយាចំណុចទាំង3នេះគឺនឹងធ្វើឲ្យគាត់ទៅជាមនុស្សមួយដែលជោគជ័យអរគុណច្រើនចា៎ជាបន្តយើងឈានចូលដល់វគ្គទី2គឺវគ្គសួរឆ្លើយវគ្គនេះគឺសួរមិនអោយលើសពី1នាទីហើយឆ្លើយមិនអោយលើសពី3នាទីសូមបេក្ខជនខាងបដិសេធផ្ដើមមើលសំណួរមុនចា៎បាទអរគុណច្រើនកញ្ញាបាទអញ្ចឹងសំណួរទី1របស់ខ្ញុំចំពោះបងគឺទី1ថាដើម្បីរក្សានិរន្តរភាពក្រុមហ៊ុនមួយបានតើពីថានិរន្តរភាពបែរថាក្នុងនាមជាអ្នកបន្តវេនហើយពីព្រោះឯអ្នកមុនគឺធ្វើបានល្អហើយអញ្ចឹងយើងដើម្បីរក្សានិរន្តរភាពក្រុមហ៊ុនមួយបាននោះតើតើអ្វីដែលបងលើកឡើងខាងលើថាមានតែចំណេះឬក៏មានតែជំនាញឬក៏បទពិសោធន៍ច្រើនអាច្រើនហ្នឹងក៏យើងត្រូវសួរទៀត how much is much how little is little ណាច្រើនទៅប៉ុណ្ណាបានហៅច្រើនហើយអញ្ចឹងបើសិនជាគាត់មានតែចំណេះមានតែជំនាញហើយមានបទពិសោធន៍ច្រើនសួរថាតើគាត់អាចរក្សានិរន្តរភាពក្រុមហ៊ុននឹងបានកម្រិតណាហើយគាត់គឺជាអ្នកបន្តវេនដ៏ល្អដែរឬទេសូមបងឆ្លើយឲ្យច្បាស់ដែរឬទេបាទអរគុណសូមអរគុណចំពោះសំណួរហើយបានជួយឆ្លើយសំណួរនេះឲ្យខ្លះបាត់ទៅហើយសូមអរគុណចា៎គាត់បានឆ្លើយថាត្រូវការជំនាញ soft skill សំណួរ soft skill ហ្នឹងវានៅក្នុងចំណេះដឹងហ្នឹងហើយនៅក្នុងជំនាញនៅក្នុងបទពិសោធន៍បាត់ហើយគេបង្រៀនទៅហើយនៅក្នុងសាលានៅក្នុងវគ្គបណ្ដុះបណ្ដាលឬក៏សាលាឯកទេសហ្នឹងគេបង្រៀនបាត់ទៅហើយសូមអរគុណដែលជួយបន្ថែមកន្លែងហ្នឹងចំណុចមួយទៀតគាត់បានបន្ថែមថាចំនួនរបស់គាត់បានគ្រប់គ្រងទៅលើប្រធានបទនោះរួចស្រេចបាត់ទៅហើយដើម្បីធ្វើឲ្យមាននិរន្តរភាពក្រុមហ៊ុនបាទចំណុចមួយទៀតនោះដែលគាត់បានគ្រប់គ្រងមកលើប្រធានបទនឹងវិញដែរគឺថាដើម្បីឲ្យក្រុមហ៊ុនមាននិរន្តរភាពគេត្រូវការមាន master plan សម្រាប់បន្តវេនឲ្យអ្នកមកស្នងហើយជាធម្មតាគាត់បានឆ្លើយមិញថានៅក្នុងហ្នឹងហើយគ្រាន់តែប្រើពាក្យផ្សេងគ្នាហ្នឹងព្រោះកាលណាគេយកអ្នកមកបន្តវេនគេធ្វើចប់គេធ្វើពីតម្រូវការក្នុងកិច្ចការក្នុងមុខនីតិហ្នឹងគេដាក់ក្នុងហ្នឹងរួចបាត់ទៅហើយបេក្ខជនហ្នឹងទោះបីបេក្ខជននៅខាងក្នុងក៏ដោយនៅខាងក្រៅស្ថាប័នក៏ដោយគេដាក់រួចហើយគេត្រូវការចំណេះដឹងរបស់គាត់ហ្នឹងកម្រិតណាសញ្ញាបត្រកម្រិតណាបទពិសោធន៍ការងាររបស់គាត់ជំនាញឯកទេសរបស់គាត់អីខ្លះដូចជាមនុស្សដូចជាអ្នកដឹកនាំតង្ហៈតង្តាំងស័ព្ទជំនាញផ្នែករឹងវាយទុនគេដាក់នៅក្នុងនោះបាត់ទៅហើយអញ្ចឹងគេដាក់គ្រប់គ្រងនៅពេលដែលគេរើសអ្នកបន្តវេនគេមើលទៅលើកត្តាអស់ហ្នឹងហើយកត្តាអស់ហ្នឹងហើយដែលធ្វើឲ្យបែកនារីឬក៏បែកជននោះគាត់មកធ្វើកិច្ចការនៅក្នុងក្រុមហ៊ុនហ្នឹងគឺធ្វើឲ្យក្រុមហ៊ុនហ្នឹងប្រកបដោយនិរន្តរភាពដោយចេរភាពហ្មងពីព្រោះថាមនុស្សដែលមានចំណេះដឹងច្រើនមានជំនាញឯកទេសហើយមានបទពិសោធន៍ច្រើនគឺគាត់ដឹងថាតើបុគ្គលិកនៅក្នុងស្ថាប័នមួយហ្នឹងគាត់មានអីយ៉ាបតគាត់មានអាកប្បកិរិយារបៀបមិនខ្លះអញ្ចឹងគាត់ know how to play តើតើបុគ្គលិកម្នាក់នេះ
គាត់ត្រូវប្រើជំនាញរបស់គាត់ទំនាក់ទំនងប្រស័យជាមួយគាត់មិនមែនត្រឹមតែ staff relation ទេគឺ staff engagement ជាមួយគាត់ហើយដើរតួនាទីពីមិនត្រូវធ្វើពីមិនបាទអឺមួយទៀតបើគាត់មានចំណេះហើយគាត់មានជំនាញទៀតអញ្ចឹងគាត់ជួយពង្រឹងចំណុចខ្វះខាតរបស់បេក្ខជនឬក៏បេក្ខនារីដែលជាអ្នកស្នងស្រងស្នងតម្លៃបន្តទៀតហ្នឹងគឺចំអល់បង្ហាញបង្ហើបរបៀបធ្វើពីព្រោះគាត់មានចំណេះគាត់មានជំនាញគាត់មានបទពិសោធន៍អញ្ចឹងគាត់ដឹងហ្មងហាក់ដូចជាគាត់យកបុគ្គលិកអ្នកដែលបន្តវេនជាដៃគូដើម្បីផ្លាស់ប្ដូរបទពិសោធន៍គ្នាកន្លែងហ្នឹងឯងដែលជាចំណុចសំខាន់អញ្ចឹងវាទៅទ្រួមទាំងផ្នែកផ្នែករឹងទាំងផ្នែកទន់ទៅទ្រួមជាអកុសលអីដែលសារប្រទេសស្ថិតក្នុងកົບការអភិវឌ្ឍកំពុងតែអភិវឌ្ឍយើងបែកចែកផ្នែករឹងផ្នែកទន់ប៉ុន្តែប្រទេសដែលជឿនលឿនមែនតើគេលែងនិយាយឲ្យពីព្រោះនៅក្នុងសាលារបស់គេនៅក្នុងសង្គមរបស់គេនៅក្នុងជីវភាពប្រចាំថ្ងៃរបស់គេគេមានផ្នែករឹងផ្នែកទន់ហ្នឹងទៅជាបកចប់ជាមួយគ្នាទៅហើយសូម្បីតែក្នុងកម្មវិធីផ្សេងផ្សេងក៏មានបញ្ចូលនៅរបៀបអប់រំក្នុងសង្គមវាខ្លាយទៅជាវប្បធម៌របស់គេហើយអញ្ចឹងលែងបែកចែករឿងរឹងរឿងទន់ហ្នឹងអាហ្នឹងវាបកចប់ជាមួយគ្នាបាទសូមអរគុណចាអរសូមបេក្ខជនខាងគ្រប់គ្រងផ្ដល់សំណួរតបវិញចាបាទសូមអរគុណសំណួររបស់ខ្ញុំសួរថាហេតុអ្វីជាគោលការណ៍ហើយជាពិសេសផ្លូវច្បាប់នៅក្នុងការផ្ទេរការបន្តវេនគឺនៅក្នុងច្បាប់នេះគេចែងតែម្ដងបេក្ខជនបេក្ខការីនឹងត្រូវមានចំណេះដឹងកម្រិតនេះសញ្ញាបត្រកម្រិតនេះបទពិសោធន៍ជំនាញឯករាជ្យខាងនេះបទពិសោធន៍ហើយគេដាក់ទាំងឆ្នាំទៅទៀតចំនួនឆ្នាំទៅក្នុងនោះទៀតនឹងកម្រិតប្រទេសកម្រិតក្រុមហ៊ុនឯកជនឬក៏អង្គការក្រៅរដ្ឋាភិបាលគេដាក់ទៅទៀតនៅក្នុងសេចក្តីប្រកាសឬបបុកលឹងគឺគេដាក់អញ្ចឹងតើហេតុអីមូលហេតុអីបានគេដាក់អញ្ចឹងគេមិនគាត់ទៅហឺតែម្ដងទៅបាទអរគុណច្រើនបងចំពោះសំណួរដ៏មានអត្ថន័យអឺមែនតើខ្ញុំចង់អាចថាជាការចងល់ខ្ញុំហ៊ានសួរព្រោះអត់តន់ដល់វគ្គសួរខ្ញុំចង់ដឹងថាតើមានច្បាប់ណាដែលបាននិយាយថាត្រូវតែមានតបពិសោធន៍ណាហើយត្រូវតែអាចបន្តវេនបានទី1ហើយទី2បើសិនជាខ្ញុំតាមរយៈបទពិសោធន៍អានកាសែតឬក៏មើលព័ត៌មានអីខ្លះដែរខ្ញុំឃើញការជ្រើសរើសបុគ្គលិកគេមិនដែរសេតែមកឃ្លៀអញ្ចឹងឯងគឺគេត្រូវការច្រើនទៀតមានបទពិសោធន៍មានសញ្ញាបត្រមានអាកប្បកិរិយាល្អបើសិនជាគ្រូវិញខ្ញុំមកពីខាងគ្រូស្រាប់ឆ្លាញ់ការបង្រៀនមានគ្រូកសោច្បាស់លាស់ហើយមានតំណងល្អជាមួយក្មេងតែអត់មានណាដងជ្រុលទេជំសួរនឹងគឺមានបញ្ហាបាទអញ្ចឹងគឺយើងត្រូវតែដឹងថាអា soft skill ហ្នឹងគឺมันអាចអត់បានទេហើយខ្ញុំអរគុណបងដែលបងជួយបំពេញបន្ថែមឲ្យខ្ញុំវិញដោយសារបងក៏ទទួលស្គាល់ថាត្រូវតែមាន soft skill ដែរអញ្ចឹងហ្នឹងហើយហើយខ្ញុំសប្បាយចិត្តមែនទែនដែលបងបានជួយថែមកន្លែងនេះដោយសារ soft skill គឺពិតជាសំខាន់ហើយខ្ញុំសូមលើកឧទាហរណ៍ខ្លីបន្តិចតទៅជាមួយប្រទេសអភិវឌ្ឍបងមិញមានប្រសាសន៍ថាប្រទេសអភិវឌ្ឍហ្នឹងគឺគេអត់លេងខ្វល់ហើយរឿង soft skill តែតាមបទពិសោធន៍របស់ខ្ញុំកាលពីឆ្នាំមុនខែ10នេះគឺខ្ញុំបានទៅសហរដ្ឋអាមេរិកទៅសិក្សាអំពីសកលវិទ្យាល័យនៅសហរដ្ឋអាមេរិកចំនួន21ថ្ងៃដែលតាមរយៈកម្មវិធី International Visitor Leadership Program funded by the US Department គឺខ្ញុំបានទៅសិក្សាសាលាចំនួន10ហើយនៅក្នុងនោះគឺក្នុងរដ្ឋចំនួន5អ្វីដែលខ្ញុំទៅសិក្សាទាំងអស់ហ្នឹងប្រធានបទរបស់គេហ្នឹងគឺ Contemporary Trend of Higher Education បានន័យថាអ្វីដែលជារបបនៃការអប់រំថ្នាក់ឧត្តមសិក្សានៅក្នុងនោះមាន12អ្នកក្នុង12អ្នកគឺមកពី12ប្រទេសផ្សេងគ្នាជាផលសំណាងខ្ញុំគឺម្នាក់ក្នុងចំណោមហ្នឹងនៅពេលដែលយើងចប់ថ្ងៃទី21គឺយើងប្រជុំគ្នាយើងទៅចែកគ្នាអ្វីដែលពួកយើងទាំង12អ្នកចេញជួញ statement បាននោះគឺយើង agree ថា soft skill គឺ very important សម្រាប់ការសិក្សារបស់សិស្សសកលវិទ្យាល័យនៅសហរដ្ឋអាមេរិកខ្ញុំជួបសាស្ត្រាចារ្យមួយគាត់ប្រាប់ខ្ញុំថាគេសួរគាត់ទេគេសួរគាត់ថាលោកតើលោកព្រៀងបង្រៀនសិស្សយ៉ាងដូចម្ដេចប្រសិនជាជាប់ការ new job តាម research គឺ2000ក្នុងមួយឆ្នាំគឺមានជាប់ថ្មីថ្មីចំនួន2000នៅក្នុងប្រព័ន្ធលោកយើងអញ្ចឹងបើសិនជា new job កើតឡើងជារៀងរាល់ថ្ងៃហើយមួយឆ្នាំ2000វាចុះលោកបរិញ្ញាសិស្សយ៉ាងម៉េចបើសិនជាបរិញ្ញាសិស្សថ្ងៃនេះដើម្បីឲ្យគាត់ចាប់ចំណាញថ្ងៃនេះហើយដល់ពេលប្រចង់ចេញពីសកលឆ្លៃគាត់ត្រូវតែទៅធ្វើការហើយនាំទៅពេលធ្វើហ្នឹងវា new job ចេញមក update ឡើងដល់ប្រហែល10000បាតទៀតហើយអញ្ចឹងគាត់ធ្វើម៉េចចម្លើយដល់ខ្លីគឺ soft skills បង្រៀនក្មេងនឹងឲ្យចេះប្រស្រ័យតាក់ទងឲ្យចេះការបត់បែនឲ្យចេះសម្របខ្លួនក្នុងសង្គមឲ្យចេះមាន critical thinking ការគិតស៊ីជម្រៅដើម្បីឲ្យគាត់ចេះពិចារណាខ្លួនគាត់មនុស្សដែលមាន soft skill មិនពិបាកទេដើម្បីទទួលបានចំណេះដឹងដើម្បីទទួលបានជំនាញនិងដើម្បីទទួលបានបទពិសោធន៍បាទអរគុណច្រើនចា៎សូមបេក្ខជនខាងបដិសេធផ្ដាល់ជូនសំណួរចា៎សំណួរទី2ជូនបេក្ខជនខាងក្រុមចា៎ខ្ញុំចង់សួរបងសម្បត្តិជាថ្មីម្ដងទៀតថា
នៅក្នុងក្រុមហ៊ុនមួយតើអ្វីខ្លះជាបញ្ហាប្រឈមរបស់អ្នកដឹកនាំបន្តដែលមានតែចំណេះដឹងមានតែជំនាញនិងមានតែបទពិសោធន៍ហើយខ្វះ soft skill ហ្នឹងតើអ្វីខ្លះដែលជាបញ្ហាប្រឈមដែលគាត់ជួបសូមអរគុណលោកឡុងឌីគាត់សួរសំណួរបង្កប់នៅក្នុងចម្លើយរបស់គាត់មិញអញ្ចឹងសូមឆ្លើយជូនគាត់ឲ្យឆ្លើយជូនទាំងអស់គ្នាតែម្ដងគាត់សួរថាច្បាប់ណាបានកំណត់ហ្នឹងរដ្ឋធម្មនុញ្ញក៏បានកំណត់ច្បាប់ស្តីពីការបោះឆ្នោតគូគេកំណត់ដែរតំណាងរាស្ត្រត្រូវមានលក្ខណ្ឌមិនមានសញ្ញាបត្រមានប័ណ្ណសិទ្ធិប្រហែលឆ្នាំគូគេកំណត់ដែរច្បាប់ស្តីពីឥដាមក្រុមប្រសានអង្គចៅក្រមគូគេកំណត់ដែរតែតើគាត់ត្រូវមានសញ្ញាបត្រអីខ្លះគាត់មានប័ណ្ណពិសោធន៍ឯកទេសមានប័ណ្ណសិទ្ធិប្រហែលឆ្នាំមិនឆ្នាំគេកំណត់ហ្នឹងមានច្បាប់ផ្សេងទៀតប៉ុន្តែសូមលើកតែប៉ុណ្្នឹងហើយទី2សូមបញ្ជាក់លោកឡង់ឌីថាគេឲ្យមកការពារប្រធានបទមិនមែនមកកែប្រធានបទរបស់គេទេប្រធានបទរបស់គេគេអត់មានយើងសុខស្គាល់នៅក្នុងហ្នឹងប៉ុន្តែគេនិយាយពីចំណេះដឹងជំនាញនៃបទពិសោធន៍ហើយខ្ញុំខាងដើមមិញខ្ញុំអត់បានបដិសេធរឿងសុខស្គាល់ហ្នឹងទេខ្ញុំគ្រប់គ្រងហើយសូមអរគុណដែលគាត់ជួយគ្រប់គ្រងបន្ថែមទៀតខ្ញុំជប់ថាសុខស្គាល់ហ្នឹងគេនៅប្រទេសជឿនលឿនគេមានបង្កប់នៅក្នុងកម្មវិធីអប់រំរបស់គេគេមាននៅក្នុងជីវភាពប្រចាំថ្ងៃរបស់គេវាคล้ายទៅជាវប្បធម៌របស់គេហើយជំនាញសុខស្គាល់ហ្នឹងคล้ายជាវប្បធម៌របស់គេហើយអញ្ចឹងហើយបានយើងសង្កត់សង្កេតឃើញថាកន្លងមកអ្នកដែលមកពីប្រទេសជឿលឿននោះគឺ soft skill របស់គេប្រកែមែនគេប្រកែហើយយើងត្រូវរៀនសូត្រហ្នឹងអញ្ចឹងហើយបានជាមានកម្មវិធីដាច់ដលៃសម្រាប់ soft skill តាមពិត soft skill គឺនៅក្នុងកម្មវិធីអប់រំហ្នឹងឯងនៅក្នុងសាលាចំណេះដឹងទូទៅសាលាជំនាញឯកទេសហើយនឹងការផ្លាស់ប្ដូរបទពិសោធន៍ច្រើនហើយគាត់លើខាងដើមថាច្រើនហ្នឹងប៉ុន្តែច្រើនហ្នឹងច្រើនអានន្តបើគេប្រើពាក្យច្រើនហ្នឹងអានន្តហើយអង់គ្លេសជាភាសាមានអីអានន្តអញ្ចឹងបទពិសោធន៍ហ្នឹងចាំបាច់មែនតើសម្រាប់challenge ជាធម្មតា challenge កត្តាប្រឈមនៅកន្លែងណាក៏មានដែរគុវិនិតិទាំងអស់ប៉ុន្តែ challenge អត់ជាបញ្ហាទេបញ្ហាគឺមនុស្សដែលគាត់មានចំណេះដឹងគាត់មានជំនាញឯកទេសគាត់មានបទពិសោធន៍អញ្ចឹងអា challenge ណាកត្តាប្រឈមដែលកើតមកដូចគាត់ដូចជាបង្អែមសម្រាប់ឲ្យគាត់លៀងមាត់ទៀតពីព្រោះគាត់មានចំណេះដឹងគាត់មានឯកទេសគាត់មានបទពិសោធន៍ច្រើនណាអញ្ចឹងបញ្ហាដែលកើតឡើងគាត់មានមធ្យោបាយគាត់មានដំណោះស្រាយបាត់ហើយហ៎ឬនឹងកើតមករបៀបនេះត្រូវចេញច្រកនោះដោយប្រើចំណេះដឹងប្រើជំនាញឯកទេសហើយនឹងបទពិសោធន៍របស់គាត់អញ្ចឹងហើយបានត្រឡប់មកវិញថានៅក្នុងទម្រង់គ្រប់គ្រងរដ្ឋគឺគេត្រូវការកំណត់នៅលក្ខណៈវិនិច្ឆ័យសម្រាប់គុណវុឌ្ឍរបស់បេក្ខជនបេក្ខនារីនៅក្រុមហ៊ុនក៏ដូចគ្នាខ្ញុំជឿថាគ្មានក្រុមហ៊ុនណាដែលទៅប្រកាសឬបុគ្គលិកឬក៏ឬមុខតំណែងធំៗដោយអត់មានដាក់នៅលក្ខណៈវិនិច្ឆ័យពីតម្រូវការផ្នែកចំណេះដឹងផ្នែកជំនាញហើយនិងបទពិសោធន៍រួមទាំងកំណត់ចំនួនឆ្នាំនៅក្នុងសកម្មភាពដើម្បីជ្រើសរើសទៀតហើយនៅពេលដែលគណៈកម្មការធ្វើការសម្ភាសន៍រើសគឺគេយកលក្ខណៈវិនិច្ឆ័យហ្នឹងឯងធ្វើជាមូលដ្ឋានដើម្បីវាតម្លៃសម្រាប់ជ្រើសរើសយកបុគ្គលិកហ្នឹងសូមមកវិញម្ដងទៀតសូមអរគុណដែលចេះតែជួយបន្ថែមហើយគ្រប់គ្រងមកនឹងប្រធានបទខ្ញុំហ្នឹងហើយសូមបញ្ជាក់ថាគេមិនមែនឲ្យមកកែប្រធានបទគេណាមកការពារប្រធានបទរបស់គេចាអរគុណសូមបេក្ខជនគ្រប់គ្រងចាសួរសំណួរចុងក្រោយរបស់ខ្លួនចាទៅកាន់បេក្ខជនខាងបដិសេធសូមអរគុណខ្ញុំសូមត្រឡប់ទៅគ្រួសារវិញលោកឡង់ឌីបាទហេតុអីបានជាពុកម្ដាយទាំងឡាយរួមទាំងយើងទាំងអស់គ្នាផងហ្នឹងគឺតែងតែខំកសាងចំណេះដឹងខ្លួនឯងជំនាញរបស់ខ្លួនឯងហើយប្រមូលបទពិសោធន៍របស់ខ្លួនឯងក្នុងជីវិតតែមានទាំងប្រមាណហ្នឹងមកតែងតែផ្ទេរតែងតែផ្លាស់ប្ដូរអប់រំទៅឲ្យកូនចៅរបស់គាត់ណែចំណេះដឹងបែបនេះជំនាញបែបនេះបទពិសោធន៍បែបនេះពេលមានបញ្ហាយកអាហ្នឹងមកដើម្បីដោះស្រាយហេតុអីបានគេធ្វើអញ្ចឹងបាទអរគុណច្រើនមកដែលបានសួរសំណួរការពិតទៅទូនាទីរបស់អាណាព្យាបាលគឺមិនមែនគ្រាន់តែជំរុញឲ្យកូនទៅសាលាដើម្បីទទួលបានចំណេះជំនាញតែប៉ុណ្្នឹងទេកូនគឺនៅផ្ទះនៅតាំងពីអត់ទាន់ចូលសាលារហូតដល់ចូលសាលាហើយម្ដាយនៅចាំផ្ទះមកវិញទៀតគឺដើម្បីអីដើម្បីអត់មានអីបរៀនបានលើសពី soft skill ដែលម្ដាយចង់បរៀនហ្នឹងឯងហើយខ្ញុំចង់បញ្ជាក់ជូនបងម្ដងទៀតថាខ្ញុំអត់បានកែប្រធានបទទេដោយសារខ្ញុំយល់ថាប្រធានបទនេះគឺបងគ្រប់គ្រងដូចជាផ្កាត់ពេកហេតុអីបាននិយាយខ្ញុំថាអញ្ចឹងពីព្រោះប្រធានបទនេះគឺវាខ្វះធៀបសំខ្ញុំបានបញ្ជាក់ឲ្យថាវាខ្វះធៀបសំវាត្រូវបាន 15%អញ្ចឹងណាអញ្ចឹងវាខ្វះ 85% ទៀតដែលវាខ្វះរហូតដល់ថ្នាក់មិនអាចទៅជាអ្នកបន្តវេនបានខ្ញុំសូមបញ្ជាក់ចំណុចមួយទៀតតទៅជាមួយនឹងការសម្ភាសទទួលស្គាល់ខ្ញុំឃើញការទទួលសរសេរមួយចំនួនគឺមានការជឿរើសបបិសោតឲ្យអីអញ្ចឹងប៉ុន្តែសូមឲ្យត្រឡប់មើលឡើងវិញគឺมันអាចរំលងតទៅជាមួយនឹងអកប្បកិរិយាមារយាទឲ្យអីនៅក្នុងហ្នឹងឯងហើយដូចពាក្យមួយគេបាននិយាយអញ្ចឹងជាភាសាអង់គ្លេសគេថា if you have hard skill you will have a job interview but if you have soft skill you will have a job
โอเคบ่าจังบ่าได้ถ้าบ่ซั่นสิយើងមានតែ hard skill โอเคប្រហែលជាយើងអាចមានឱកាសសម្ភាសព្រោះតែអាចធ្លាក់ទៅសម្ភាសតែម្ដងពីព្រោះអីមានតែបបិសោតមានជំនាញប៉ុន្តែយើងខ្វះអ្វីដែលជាធៀបសំប្រចាំថ្ងៃរបស់មនុស្សអ្វីដែលជាធៀបសំសំខាន់បំផុតរបស់មនុស្សគឺយើងខ្វះហើយមួយទៀតផងដែរអ្នកដឹកនាំសំខាន់សំខាន់បើសិនជាចាំបាច់មានតែចំណេះជំនាញនិងបបិសោតប៉ុន្តែគាត់ខ្វះអ្វីដែលយើងហៅថាទស្សនវិជ្ជាក្នុងខ្លួនហើយគាត់ខ្វះអ្វីដែលយើងហៅថាទស្សនៈវែងឆ្ងាយតើសូថាគាត់អាចដឹកនាំក្រុមហ៊ុនហ្នឹងបានប៉ុណ្ណាអញ្ចឹងហើយបានជាដំបូងខ្ញុំបានបញ្ជាក់បងឲ្យថាសូមឲ្យមើលពាក្យច្រើនជាមួយពាក្យល្អគាត់អាចបានគាត់អាចបានអាចទៅជាអ្នកបន្តវេនបានតែគាត់មិនមែនជាអ្នកបន្តវេនដល់ល្អឯងព្រោះអ្នកបន្តវេនដល់ល្អគាត់មិនធំតែមានចំណេះជំនាញបបិសោតតែប៉ុណ្្នឹងឯងគាត់ត្រូវមានអ្វីដែលគេហៅថាទស្សនៈវិស័យវែងឆ្ងាយដឹកនាំក្រុមហ៊ុនហ្នឹងឲ្យទៅមកកម្រិតឈានគេហៅ Giant Lab បងមកជំនាញជើងយកហ្មងមិនមែនបោះជំនាញយឺតយឺតទេហើយមួយទៀតគឺគាត់ត្រូវមានទស្សនវិជ្ជាគាត់ជាមនុស្សមួយដែលមានការគិតច្បាស់លាស់មានទស្សនវិជ្ជាច្បាស់លាស់ក្នុងខ្លួនគាត់មានកោដៅច្បាស់លាស់ក្នុងការដឹកនាំក្រុមហ៊ុនទៅកន្លែងណាមួយដូចខ្ញុំបានបញ្ជាក់តាំងពីតង់ទី1អញ្ចឹងគឺគាត់ត្រូវតែឈរនៅលើដីប៉ុន្តែគូក្បាលរបស់គាត់គឺនៅលើមេឃដូច្នេះបងខ្លួនគាត់គឺខ្ពស់គឺខ្ពស់ខ្ពស់លើពីចំណេះដឹងជំនាញនិងបទពិសោធន៍ទាំងអស់ហ្នឹងទៀតបាទសូមអរគុណចាសសូមអរគុណយើងឈានចូលដល់វគ្គទី3គឺជាវគ្គសរុបខ្លឹមសារម្នាក់មានពេល3នាទីសម្រាប់សរុបខ្លឹមសារនៅប្រធានបទរបស់ខ្លួនសូមបេក្ខជនគាំទ្រចាសឡើងសរុបខ្លឹមសារដែលមានរយៈពេល3នាទីបាទសូមអរគុណសូមអធិស្ឋានដៃគូសូមជួយលើកលេខដែលចាប់បានលេខដែលចាប់ឆ្នោតចាប់បានយកមកជាមួយសូមជួយលើកទីបាទអត់យកមកបាទបាទអញ្ចឹងខ្ញុំអាចបង្ហាញពីខាងខ្ញុំទៅវិញអ្នកគាំទ្រនេះគេដាក់3បូកអញ្ចឹងគាត់ប្រើពាក្យថាផ្កាប់មុខហ្នឹងខ្ញុំមិនថាផ្កាប់គ្រប់ត្រួតផ្កាប់ខ្ញុំមិនអត្ថាធិប្បាយពាក្យហ្នឹងទេប៉ុន្តែកាលណាគេដាក់3បូកហ្នឹងមានន័យគ្រប់គ្រាន់ណាណាហើយនៅខាងគាត់គេដាក់3ដកមកការពារប្រធានបទហ្នឹងគឺក្នុងទម្រង់3ដកមិនមែនមកការពារ3បូកទេប៉ុន្តែអ្វីដែលគាត់ព្យាយាមការពារហ្នឹងគឺតែងតែបន្ថែមមក3បូករហូតសូមអរគុណកាលណាគាត់មានចំណេះគាត់មានឯកទេសគាត់មានបទពិសោធន៍ច្រើនណាមនុស្សគាត់មានទស្សនៈវែងឆ្ងាយហើយដោយស្វ័យប្រវត្តិអត់ជាចម្ងល់ទេខ្ញុំលើកឧទាហរណ៍មួយសូមអធិស្ឋានខ្ញុំលើកឧទាហរណ៍មួយតែជាការពិតយើងត្រូវតែទទួលស្គាល់សច្ចភាពយើងមើលជំនាញ IT នៅពេលដែលប្រទេសដែលអត់មានអ្នកឯកទេសអត់មានអ្នកជំនាញខាងហ្នឹងគាត់អត់មានទស្សនៈវិស័យវែងឆ្ងាយទេគាត់ប្រើតែរបស់គេទេក៏ប៉ុន្តែប្រទេសដែលគេមានចំណេះដឹងមានជំនាញឯកទេសមានបទពិសោធន៍ច្រើនឧទាហរណ៍ដូចកូរ៉េខាងត្បូងឬក៏ប្រទេសផ្សេងៗទៀតគេផលិតផលិតប្រោះនឹងមកមើលឃើញទស្សនៈវែងឆ្ងាយហ្មងហើយអ្នកដែលអត់មានទស្សនៈវែងឆ្ងាយដែលសារគាត់អត់មានចំណេះដឹងគាត់អត់មានឯកទេសគាត់អត់មានបទពិសោធន៍អញ្ចឹងគាត់ប្រើតែរបស់គេបាទអានឹងអត់មានអីមិនទៅទេហើយខួរក្បាលរបស់មនុស្សអត់នៅលើមេឃទេខួរក្បាលនៅក្នុងតួខ្លួនមនុស្សនៅក្នុងខួរហ្នឹងតែម្ដងហើយអ្នកដែលមានខួរហ្នឹងមកគីឡូ3ខាំទៅមកគីឡូ3ខាំកន្លះហ្នឹងគឺគាត់មានលទ្ធភាពដើម្បីស្រូបយកចំណេះដឹងយកឯកទេសជំនាញឯកទេសយកបទពិសោធន៍តាមរយៈសាលាចំណេះដឹងទូទៅសាលាជំនាញឯកទេសការផ្លាស់ប្ដូរកម្មវិធីបទពិសោធន៍ផ្សេងផ្សេងអា soft skill ហ្នឹងវានៅក្នុងនឹងឯងនៅក្នុងកម្មវិធីសាលានៅក្នុងកម្មវិធីក្នុងជីវភាពរស់នៅប្រចាំថ្ងៃគឺមានជាមួយគ្នាមកតែចប់អញ្ចឹងអត់អីអត់មានអីជាបន្ទិលទេខ្ញុំសូមសរុបមកវិញថាខ្ញុំនៅតែគាំទ្រប្រធានបទនេះទាំងស្រុងនិងពេញកំហឹងតែម្ដងពីព្រោះថាខ្ញុំលើកឧទាហរណ៍ថាករណីណាបើកបររថយន្តគឺមនុស្សដែលជិះនៅក្នុងរថយន្តហ្នឹងគឺផ្ញើជួបវាសនាផ្ញើការជឿទុកចិត្តទៅលើអ្នកដែលបើកបរមានចំណេះមានបទពិសោធន៍មានជំនាញហើយមិនត្រឹមប៉ុណ្ណឹងគាត់ធ្វើទៅការផ្សេងទៀតដល់ពេលដែលគាត់ធ្វើជិះក្នុងរថយន្តហ្នឹងពួកគាត់ជឿជាក់លើអ្នកដែលមានបទពិសោធន៍សម្រាប់ក្នុងក្រុមគ្រួសារសម្រាប់ក្រុមហ៊ុនសម្រាប់ប្រទេសដូចគ្នាអញ្ចឹងហើយបានជានៅលើពិភពលោកនេះគេបង្កើតសាលាចំណេះដឹងទូទៅសាលាជំនាញឯកទេសហ្នឹងកាន់តែច្រើនឡើងហើយបែកគេផ្លាស់ប្ដូរកម្មវិធីរបស់គេរហូតរដ្ឋាភិបាលនីមួយៗចំណាយទុនច្រើនណាស់សម្រាប់ការវិនិយោគទៅលើការអប់រំពីព្រោះដើម្បីឲ្យបានគុណវុឌ្ឍិរបស់មនុស្សសម្រាប់ធ្វើជីវិនជាអ្នកវិជាអ្នកដែលបន្តវិនការដឹកនាំរបស់យើងទាំងអស់គ្នាជាឪពុកម្ដាយជាអាណាព្យាបាលរបស់កូនចៅយើងខំធ្វើការខំធ្វើចំនួនដើម្បីរកប្រាក់ចំណេញមកគឺដើម្បីវិនិយោគទៅលើកូនខ្លួនឯងហ្នឹងឲ្យមានចំណេញឲ្យមានចំណេះដឹងហើយផ្លាស់ប្ដូរបទពិសោធន៍ដើម្បីធ្វើឲ្យប្រកបប្រជាថាគាត់នឹងជាអ្នកដែលបន្តវិននៅក្នុងអាជីវកម្មគ្រួសារក៏ដូចជានៅក្នុងក្រុមហ៊ុនឬក៏ដូចជាប្រទេសជាតិបានដោយជោគជ័យហើយអ្នកដែលទទួលផលសមិទ្ធផលស្គដុំរូម៉ានីគឺជាសមិទ្ធផលនៃអ្នកទាំងអស់គ្នាអរគុណចា៎ឥឡូវនេះឈានចូលដល់បេក្ខជនខាងបដិសេធចាសសូមសរុបខ្លឹមសារមានរយៈពេល3នាទីដូចជាថ្មីម្ដងទៀត
ដៃគូទី3ដូចឆ្លាញ់គ្នាដល់អរគុណគ្នាទៅវិញទៅមកជាបន្តបន្ទាប់បាទអញ្ចឹងយកឱកាសនេះអរគុណបងជាថ្មីម្ដងទៀតអូខេដែលបងបានជួយ support ខ្ញុំម្ដងហើយម្ដងទៀតឥតស្រាក់ស្រានដោយសារដូចបងមានប្រសាសន៍ខ្ញុំថាអាសោះស្គាល់វាសំខាន់ណាវាដាក់នៅក្នុងសាលាដើម្បីឲ្យសិស្សរៀនណាអញ្ចឹងសិស្សបើអត់អានឹងគឺវាសំខាន់មែនហើយវាចាំបាច់ត្រូវតែមានមែនហើយបើបងថាម្ដងថ្ងៃនេះបងថាត្រូវការតែចំណេះដឹងជំនាញមួយបបិសោតឲ្យអត់នឹកឃើញគាត់វាជារឿងមួយអយុត្តិធម៌វាជារឿងមួយមិនអាចទៅរួចបើកតាធម្មជាតិក៏ខុសដែរបាទអញ្ចឹងគឺខ្ញុំចង់បញ្ជាក់ថាហើយមួយទៀតតើតោងជាមួយនឹងការអ្វីដែលបងដែលខ្ញុំប្រើពាក្យប្រកាសហ្នឹងមិនបានថាព្រោះបើខ្ញុំចាំមិនខុសទេគឺកញ្ញាអ្នកប្រកាសហេតុក៏បាននិយាយដែរថាការជួបជុំថ្ងៃនេះគឺដើម្បីយើងរៀនសូត្រទទួលយកអ្វីដែលខុសពីការគិតរបស់យើងវា accept the difference ហើយទី2គឺដើម្បីជៀសវាងអ្វីដែលយើងហៅថា extremely ជ្រុលយ៉ាងណាអូខេអញ្ចឹងយើងជាយាមកំជ្រោចាំតែខ្ញុំថាខ្ញុំឲ្យបង 15% ទៅយើងតាម research ដែរទេយ៉ាងណាហើយ 85% ទៀតខ្ញុំគិតថាបងជ្រុលមែនពីព្រោះបងទៅហួសបងទៅហួសឆ្ងាយពេកយ៉ាងណាហើយមួយទៀតផងដែរគូក្បាលមនុស្សពី3ខាំទៅ3ខាំកន្លះហ្នឹងអាចត្រូវប៉ុន្តែបើតាម research គឺ 2% នៃចំនួនខ្លួនមនុស្សយើងបាទតាម research គឺ 2% នៃចំនួនខ្លួនមនុស្សយើងអញ្ចឹងបើគាត់នោះខ្ញុំឃើញចោះសួរថាប្តីលែងចង់300គីឡូអាហ្នឹងខ្ញុំមកជឿថាមិន3ខាំកន្លះទេអូខេគឺច្រើនហើយមួយទៀតផងដែរខ្ញុំនៅតែជជែកដដែលជុំវិញចំហររបស់ខ្ញុំគឺខ្ញុំបដិសេធហើយខ្ញុំសូមនិយាយជំរាបតាមត្រង់ហ្មងគឺថាខ្ញុំបដិសេធនេះណាមិនមែនដោយសារខ្ញុំចាប់ចំលេខ3ដកទេណាគឺខ្ញុំបដិសេធពីផ្ទះមកហ្មងព្រោះខ្ញុំឃើញវិធានរបបហ្នឹងខ្ញុំថាវិធានរបបនេះបើថាខ្ញុំចំសញ្ញាបងខ្ញុំនឹងនិយាយពីណាទៅណាទេព្រោះវាក្បត់ខ្លួនឯងខ្លាំងពេកតែវាជាភពសំណាងដែលថាអាគុំសមយោណាអូខេខ្ញុំចំមកវិធានរបបហ្នឹងហ្មងបាទចំមកវិធានបត់បដិសេធនេះវាជាភពសំណាងមែនទែនអូខេបាទអញ្ចឹងខ្ញុំបដិសេធនេះគឺបដិសេធចេញពីបេះដូងហ្មងមិនបដិសេធសារខ្ញុំចូលនៅទីនេះទេហើយខ្ញុំសង្ឃឹមថាបងស្រោបក៏ស្រោបចេញពីបេះដូងបងដែរអូខេដែលសារសោះពេលលៀនតិចខ្ញុំឧទាហរណ៍ខ្លីមួយទៅអូខេឧទាហរណ៍ថាយើងក្មេងម្នាក់គាត់យើងអញ្ជើញគាត់មកជាអ្នកគិតលុយគាត់ធ្វើ cashier របស់យើងហើយដល់ពេលអញ្ចឹងទៅគាត់អត់ដែរមានជំនាញ cashier ទេដល់អញ្ចឹងទៅយើងចូលមកដល់យើងប្រាប់គាត់ថាអូនអូនឯងត្រូវមានចំណេះជំនាញនៅមកពិសោធន៍ cashier តែគាត់មិនប្រកាញញឹមមែនទេគឺថាញញឹមគឺថាភ្ញៀវណាក៏ចង់បងលុយដែរហើយភ្ញៀវបងខុសតិចអីអីក៏មិនដែរឆោតខឹងជេរអីដល់វិញឆ្ងាយខូចឈ្មោះក្រុមហ៊ុនយើងដែរដល់អញ្ចឹងខ្ញុំជឿថាបើសិនខ្ញុំយកម្នាក់ហ្នឹងអាអូនមិនប្រកាញញឹមយកមក train គាត់ឲ្យចេះមានចំណេះមានជំនាញហើយមានមកពិសោធន៍តិចតួចទៅឲ្យគាត់នៅ back office ហ្នឹងទៅមករយៈណាមួយក្នុងកុំផ្នែក office មក bingo ល្អមែនទេផ្ទុយទៅវិញគាត់នឹងមានជំនាញចំណេះមកពិសោធន៍ខាងទឹកលុយអស់ស្ទះមិនដែរចេះខុសសំបីតែ 0.001 អត់ដែរខុសហ្មងតែមកវិញគឺថាក៏អត់ដែរចេះញញឹមដែរអញ្ចឹងសួរថាតើយើងយកមួយណាបងប្អូនជួយឆ្លើយខ្ញុំតើយកមួយណាទី1ឬទី2បាទទី1បាទអរគុណច្រើនចា៎សូមអធិស្ឋានពីគណៈកម្មការអស់ម៉ោងចប់ហើយបន្តបញ្ជាក់គាត់ទេមិញខ្ញុំមិនខ្ញុំនិយាយ1គីឡូ3ខាំឬ1គីឡូ3ខាំកន្លះបាទសូមបញ្ជាក់ប៉ុណ្ណឹងអរគុណចា៎អរគុណច្រើនចា៎ឥឡូវនេះសូមគូទាំងពីរចា៎បេក្ខជនទាំងពីរសូមអបដៃចាសសូមទោះអបគ្នាហើយនឹងចាប់ដៃគ្នាលើកឡើងលើបង្ហាញពីនិមិត្តរូបនៃការប្រកួតប្រជែងដើម្បីការរីកចម្រើននិងដើម្បីបង្កើនចំណងសាមគ្គីភាពមិត្តភាពសម្រាប់ជាតិយើងសូមអបអរសាទរទីវាប្រកួតគំនិតដើម្បីពង្រីកកិត្តិបណ្ឌិតភាពជាអ្នកដឹកនាំចាសសូមអរគុណដើម្បីមោទនភាពតអូនដងអូដងនៃគ្រួសារខ្ញុំនិងមនុស្សជាតិ